ចានិស្សិតសកលវិទ្យាល័យម្នាក់ចានិស្សិតសកលវិទ្យាល័យភូមិមិនភ្នំពេញចាគាត់សវងស្រាហើយគាត់ជិះម៉ូតូទៅបុកចូលផ្ទះថតចម្លងនិស្សិតសកលវិទ្យាល័យភូមិមិនភ្នំពេញម្នាក់គឺគាត់បើកបរនៅក្នុងស្ថានភាពសវងហើយជិះទៅបុកទ្វារផ្ទះគេបណ្ដាលឲ្យខូចខាតទ្វារផ្ទះនឹងជ្រុលទៅបុកម៉ាស៊ីនថតចម្លងថែមទៀតដែលហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង10និង30នាទីថ្ងៃទី9ខែកុម្ភៈ នៅត្រង់ចំណុចផ្ទះថតចម្លងសវណ្ណឌីថតចម្លងនឹងព្រីនតាមបណ្ដោយផ្លូវ568កែងនឹងផ្លូវ 1693ស្ថិតនៅក្នុងសង្កាត់បឹងកក់ទី2ខណ្ឌទួលគោកម្ចាស់បន្ទោបង្កគឺមានឈ្មោះថាខុនដារាអាយុ23ឆ្នាំមករបរជានិស្សិតសាកលវិទ្យាល័យភូមិមិនភ្នំពេញផ្នែក IT ស្ថិតតាមប្រភពព័ត៌មានពីកន្លែងកាត់ហេតុបានឲ្យដឹងថានៅមុនពេលកាត់ហេតុគេបានឃើញម៉ូតូបង្កខាងលើបើកបរដោយបរិមាណអ្នកនៅក្នុងស្ថានភាពសង្វឹងជោគជាំលែងដឹងអីក៏បានបើកម៉ូតូយ៉ាងលឿនហើយបានហួសទៅបុកទ្វាររបស់ផ្ទះគេបណ្ដាលឲ្យធ្លុះទ្វារហើយជ្រុលទៅបុកម៉ាស៊ីនថតចម្លងថែមទៀតផងបណ្ដាលឲ្យរងរបួសយ៉ាងដំណំហើយបើតាមសម្ដីរបស់ជនបង្កក៏បានឲ្យដឹងថានៅមុនពេលកាត់ហេតុរូបគាត់គឺទៅតែចេញពីផ
ទីដៅខាងលើទីដៅពីលេខទៅកើតលុំមកដល់ចំណុចកើតហេតុឬក៏ក៏ដោយសារតែសវឹងខ្លាំងពេកមិនដឹកស្មានថាផ្លូវខាងមុខនឹងត្រូវបាត់នោះទេបានបើកទៅត្រង់រហូតទៅបុកទ្វាររបងបណ្ដាលឲ្យធ្លុះទ្វារហើយជ្រុលទៅបុកម៉ាស៊ីនថតចម្លងបណ្ដាលឲ្យខូចខាតជាដំណំ ក្រោយពេលកាត់ហើយនិយាយអស់ចិត្ត 2 ម៉ោងដោយសារតែជនបង្កនិយាយស្ដាប់គ្នាឡើងបានទាំងជនបង្កនិងម៉ូតូក៏ត្រូវបានបញ្ជូនទៅកាន់ចរាចរណ៍ខណ្ឌទូកកដើម្បីរងចាំជនបង្កស្វាងនិងរងចាំការដោះស្រាយនៅពេលក្រោយជាបន្តទៀតចាំមួយករណីទៀត